សូមត្រាប់ថ្វាយបង្គំព្រះតេជគុណខ្ញុំប្រកាសថាបងជួបព្រះតេជគុណយូរហើយដើម្បីបានសួរនៅសំណួរខ្លីទេហើយវាតកតងទៅនឹងបច្ចុប្បន្នភាពរបស់ខ្មែរយើងបច្ចុប្បន្នណាតេជគុណពាក្យដែលថាពៀចូលរងាប់ដោយកំចងពៀក្នុងបច្ចុប្បន្នភាពខ្មែរយើងសប្តាហ៍នេះតើកូនខ្មែរពុទ្ធបរិស័ទទាំងអស់គួរត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យដើរតាមផ្លូវត្រូវតាមពាក្យដែលប្រពន្ធដែលមានពុទ្ធកាថាពៀរងាប់ដោយកំចងពៀដូច្នេះសូមបដិជ្គុណបកស្រាយហើយដើម្បីឲ្យកូនខ្មែររើសយកផ្លូវមួយណាដើម្បីដើរឲ្យត្រូវពេលណាដែលយើងត្រូវអត់ឱនពេលណាដែលយើងត្រូវមិនអត់ឱនពាក្យខ្លះគេថាដោយសារតែយើងគោរពតាមពុទ្ធសាសនាខ្លាំងពេកទៅឲ្យខ្មែរយើងហ្នឹងពេលណាក៏អោនមិនទួនទៅលើគេអត់ឱនទៅលើគេធ្វើឲ្យគេមិនចិត្តទៅធ្វើអំពើអាក្រក់មកលើយើងដូច្នេះសូមតេជគុណជួយបោះស្រាយឲ្យដើម្បីឲ្យពុទ្ធបរិស័ទយើងជាពិសេសកូនខ្មែរនៅបច្ចុប្បន្ននេះទៅធ្វើយ៉ាងម៉េចដើម្បីដើរឲ្យមានចំនៅផ្លូវល្អសូមអរគុណបាទអានេះជាបញ្ហាដែលកើតក្នុងស្រុកយើងដោយយល់ថាជួនកាលមកពីកាន់ពុទ្ធសាសនាចិត្តមានខន្តីចិត្តអត់អោននឹកយោដីអស់អលីង It's misunderstandingនៅក្នុងការឧបមាមួយរបស់ពុទ្ធប្រៀបនៅក្នុងធម្មវិន័យនេះដូចមហាសមុទ្រត្រង់ចំណុចមួយព្រះអង្គសម្ដែងថាមហាសមុទ្រមិនរក្សាសាកសពទេកាលណាមនុស្សស្លាប់នៅក្នុងសមុទ្ររលកតែងតែបក់ទៅដាក់លើច្រាំងយ៉ាងណាមិញនៅក្នុងធម្មវិន័យនេះមិនរក្សាមនុស្សអាក្រក់ទេយល់ទេមនុស្សអាក្រក់រួមទាំងភិក្ខុសង្ឃអ្នកប្រព្រឹត្តអាក្រក់តើខុសមិនអាចនៅក្នុងសង្គមសង្ឃបានទេដូចជាធ្វើកម្មជាមួយគ្នាអញ្ចឹងបើភិក្ខុណាមួយមិនមានសេចក្តីបរិសុទ្ធទេសង្ឃមិនអាចឲ្យធ្វើកម្មជាមួយគ្នាបានទេទាល់តែសម្អាតឲ្យស្អាតដូច្នេះការសម្អាតសង្គមមួយឲ្យស្អាតគឺជាកាតព្វកិច្ចដែលយើងត្រូវធ្វើមិនរឿងអត់ឱនមិនអត់ឱនទេវិន័យដែលច្រើនបំផុតគឺអ្នកបួសហ្នឹងហើយនៅក្នុងពុទ្ធសាសនាគឺត្រូវមានការក្រឹកក្រមអញ្ចឹងការធ្វើតាមការក្រឹកក្រមគឺជាភាពមើងម៉ាត់មិនមែនកាចមិនសាហាវប៉ុន្តែជាភាពមើងម៉ាត់នៅក្នុងការងារដូចជាការអត់ធន់អញ្ចឹងមនុស្សនិយាយតតគ្នាហើយច្រឡំថាខន្តីសេចក្តីអត់ធន់ធ្វើឲ្យមនុស្សខ្សោយណូមនុស្សខ្លាំងបំផុតទៅប្រសាធัวខន្តីបានឧទាហរណ៍គេចង់ចុចយើងឲ្យក្តៅដើម្បីអីគេញុះយើងឲ្យយើងវាយគេកាលណាយើងវាយគេយើងមានទោសណាអញ្ចឹងពាក្យថាអត់ធន់មិនមែនខ្លាញ់តែឯងទេទី1 calm down ប៉ុន្តែមិនអនុញ្ញាតឲ្យអ្នកឯងធ្វើតាមចិត្តទេឃើញទេត្រូវរកវិធីដោះស្រាយណាមួយឈ្នះអ្នកឯងហើយស្របច្បាប់ទៀតនេះភាពអត់ធន់គឺអញ្ចឹងឧទាហរណ៍ដូចជាស្អីដែលឆ្លាតមហោសថមហោសថនៅពេលដែលតបសត្រូវព័ទ្ធជុំចិត្តនឹងអតីតកាលរបស់ប្រពន្ធគេអត់ហ៊ានចូលទេទៅក្នុងព្រៃហ្នឹងខ្លាចគ្រោះថ្នាក់ហើយលោកនៅក្នុងព្រៃហ្នឹង
អញ្ចឹងគេពាត់ផ្ដាច់ស្បៀងហើយគេនាំគ្នាស្រែកជេរអាដើរក្នុងស្នូកអាកំសាកអានេះអានោះគេជេរហ្នឹងគឺជេរដើម្បីឲ្យព្រះមហោសត្វក្តៅហើយចេញមកតែចេញមកងាប់ព្រះមហោសត្វ calm down មើលស្ថានភាពសិនពាក្យតែអត់ធន់មិនមែនខ្លាចទេណាគឺទុកភាព control របស់យើងដើម្បីបើកភ្នែកបញ្ញាឲ្យលើសពីអាភ្នែកធម្មតានេះអញ្ចឹងនៅក្នុងនោះវាមានខន្តីស្ដីអត់ធន់គូជាមួយនឹងបញ្ញាដើម្បីចេញពីកន្លែងនឹងបានលោកឲ្យសារបញ្ជូនមកនៅតែចរចាចរចាចរចាប៉ុន្តែកម្លាំងខាងក្នុងជីកអងម៉ងដើម្បីបញ្ជូនកូនតបចេញពីនឹងនេះជាលក្ខណៈខន្តីគឺធន់ជាមួយនឹងចិត្តច្រឡោតទេដើម្បីមើលស្ថានភាពថាតើដោះស្រាយវិធីណាដើម្បីកុំឲ្យគ្រោះថ្នាក់បើយើងយល់ពីភាពខន្តីបានញាតិញោមសង្គមខ្មែរយើងឈប់មើលគ្នាដោយការខឹងស្អប់ហើយនាំគ្នាអង្គុយគ្នានិយាយគ្នាវិញហ្នឹងអញ្ចឹងបានស្មានថាស្រឡាញ់លោកកែមលីកុំស្រឡាញ់មកផ្លេតស្រឡាញ់ជានិច្ចការងារត្រូវទៅមុខជានិច្ចកម្មវិធីធំយើងធ្វើប៉ុន្តែកម្មវិធីតូចតូចជួបគ្នាត្រូវនិយាយគ្នាតទៅជានិច្ចនេះគឺជាភាពអត់ធន់ថាតដាក់ទិសដើរត្រូវអត់ឈប់ទេទៅទៀតនេះឯងអ្នកដើរតាមប្រពុតម្ដាយបរាជ័យឯងដូចមហាធម៌គៀនធីយកគាត់បដិវត្តប្រទេសគាត់ដោយសារយោធោអហិង្សាសកម្មអហិង្សាប៉ុន្តែសកម្មយើងវាយល់អធោនឹងមិនដល់អហិង្សាព្រមមកគេទៅអឺធ្វើម៉េចទេកើតមកងាប់ No not like that ខូចធោប្រពុតអស់ហើយអូដល់យើងនិយាយតែចាញ់ជាព្រះឈ្នះជាមេយកខ្សោយអស់លីងខ្សោយអស់លីងហ្មងក្នុងពុទ្ធជាតិមង្គលប្រពុតឈ្នះរហូត8គេថាប្រពុតឈ្នះរហូតឈ្នះមាឈ្នះណាឡាគិរីប៉ិនតែឈ្នះសុទ្ធតែដោយគោលការណ៍ច្បាស់លាស់ដោយមេត្តាដោយខន្តីដោយសេចក្តីព្យាយាមឃើញទេដោយសេចក្តីល្អឈ្នះហើយជាគំរូទៀតឈ្នះមិនមានកំហុសដូចមហាធម៌គៀនធីយ៉ាងគាត់ដាក់ប្រធានបទមួយថាអហិង្សាសកម្មហើយគាត់យល់ច្បាស់ណាស់ថាធម៌អហិង្សានេះអាចឈ្នះអាវុធបានព្រោះអ្នកដែលគេកាន់អំណាចគេចង់ឲ្យតែយើងខុសឯងគេចុចឲ្យយើងខុសឲ្យយើងប្រើដៃជើងឲ្យយើងគប់កវែងគេចាប់ដាក់គុកស្រួលទេហ្នឹងហើយមិត្តញោមទៅមើលប្រវត្តិមហាធម៌កន្ធីដែលគាត់បដិវត្តដេញតបអង់គ្លេស 100,000 អ្នកចេញពីប្រទេសឥណ្ឌាដោយធោអហិង្សាប៉ុន្តែមិនមែនស្នៀមទេណាអហិង្សាប៉ុន្តែសកម្មជានិច្ចពយល់ប្រជាជនទល់រយល់ស្រុកយើងអញ្ចឹងបើយើងមិនពយល់ប្រជាជនឲ្យរឹងទេណាពីណាក៏ជួយអត់បានដែររាល់ថ្ងៃស្មាថាមិនបាច់គេច្បាំងទេតែគេមិនទៅចិត្តគេឈប់ដឹកកន្ទឹមដឹកសក្ដីឲ្យស៊ីទៅក៏ងាប់ដែរឈប់ដាំអស់លីងហើយអញ្ចឹងឯងបានស្មាប្រកាសសមាគមមួយស្មាតាមរយៈធម្មកថានឹងស្មាចង់ពន្យល់ប្រជាជនឲ្យងើបរឿងហ្នឹងអត់មានទៅច្បាំងជាមួយនរណាទេច្បាំងមួយក៏ពាក់ខ្លួនឯងឃើញទេសម័យពីពួកពីមុនអាត្មាសរសេរពាក្យថាស្លាប់ព្រោះអត់ឃ្លានសម័យនេះស្លាប់ព្រោះតែស៊ីហើយអត់ដាំខ្លួនឯងម្យ៉ាងទៀតអាត្មាប្រើពាក្យថាពីមុនគេហៅថាសង្គ្រាមផ្ទៃក្នុងឥឡូវនេះសង្គ្រាមក្នុងផ្ទៃហ្នឹងហើយគ្រប់យ៉ាងអញ្ចឹងបានអាត្មាទៅសំដែងនៅខេត្តកំពង់ធំអាត្មាអង្គុយបញ្យល់គាត់ណាបយល់តលកត់យល់ហើយស្មាប្រើមនោសញ្ចេតនាមួយគាត់ញាតញោមចង់មុនស្មាទៅឆាននៅផ្ទះអូខេតែបើទិញរបស់ផ្សារមកស្មាអត់ឆាននេះបើបេះមនោងទៅក្រោយផ្ទះ
បេះបន្លែពីក្រោយផ្ទះស្លោឲ្យអាត្មាឆាន់មកទៅឆាន់អីអាត្មាថាអានឹងបន់ឲ្យជីវិតណាញាតិខ្ញុំចង់បានបន់ច្រើនដាំតម្លាយអនុងខ្លួនឯងក្បែរក្បែរផ្ទះដីកំទុកឲ្យតនេដីស្រុកយើងជួអាចមិនស្រួលដោះទៀតឯងខ្ជិលគ្រប់គ្នាអីម៉ែអង្គុយបញ្យលគាត់អញ្ចឹងថាញោមពាក្យចាស់និយាយថាធ្វើស្រែនឹងទឹកធ្វើសឹកនឹងបាយចុះបើយើងដីតទេអស់អលិញហើយហ្នឹងយើងអស់មានអីស៊ីហើយហ្នឹងហើយក៏ថាងទៅលក់ឯណាបើទីផ្សារអត់មានកុំតន់គិតអាធំពេកដាំស៊ីខ្លួនឯងសិនអាលក់អំបានកុំគិតគ្រាន់តែយើងដាំស៊ីខ្លួនឯងក៏កាត់អានបើគិតពិសេសតកិច្ចក្នុងគ្រួសារបើយើងអត់ដាំមួយថ្ងៃយើងចំណាយ1000 2000រៀលទៅទិញពីផ្សារបើយើងមានខ្លួនឯងបេះនេះបេះនោះមានន័យថាយើងកាត់បន្ថយការចំណាយបើយល់ទៅគាត់យល់អញ្ចឹងអញ្ញោបាយថ្មអញ្ញោបាយអញ្ចឹងបាត់អញ្ញោបាយទៅបាញ់ពីណាទេវាទល់តែខ្មែរយើងខ្លាំងហើយយើងតែស្អីទាំងហើមនៅលើគេអស់ហើយភ្លើងយកពីគេខ្ទឹមរិចវិជែងដឹកពីគេបន្លែដឹកពីគេឥឡូវថាគេដាក់គីមីក៏ដាក់ចុះថ្ងៃណាមួយគេអត់សុខចិត្តគេបាត់ឈប់ដឹកឲ្យស៊ីម៉េចម៉េចទល់អង្គុយនិយាយគ្នាអញ្ចឹងណានិយាយយល់ណាមហាធម៌កិនធីក៏គិតថាហេតុអីកាលនោះប្រជាជនឥណ្ឌាជាង300លានអ្នកកាលនោះឥឡូវជាង1000ហើយតបអង់គ្លេសជាង100000អ្នកនៅប្រទេសឥណ្ឌាហើយគាត់អង្គុយស្យងមកគាត់អង្គុយគិតថាតើកងតបឥណ្ឌានឹងវាបានអីស៊ីមិនដែលឃើញវាដឹកស្បៀងពីប្រទេសវាមកទេលុយក៏មិនដែលយកពីប្រទេសមួយបានតើលុយបានពីណាថាបានពីមុខរបរដែលអង់គ្លេសបង្កើតនៅឥណ្ឌានឹងត្មងធ្វើរោងចក្រសម្លៀកបំពាក់លក់ឲ្យឥណ្ឌាឥណ្ឌាទិញចំណេញឲ្យកងតបកងតបវាយជនជាតិឥណ្ឌាលក់អំបិលហើយអំបិលបានពីណាថាផលិតនៅឥណ្ឌាយកទឹកសមុទ្រឥណ្ឌាធ្វើអំបិលលក់ឲ្យឥណ្ឌាស៊ីបានលុយពីឥណ្ឌាត្រួតក្បាលឥណ្ឌាគាត់ឃើញអញ្ចឹងគាត់ដើរបញ្យលប្រជាជនអត្តមាន Facebook ដូចយើងឥឡូវផងបញ្យលដោយមេត្តាធម៌គាត់អត់ស្អប់ទេកុំដាក់ស្អប់ស្រឡាញ់កុំដាក់ស្អប់ស្រឡាញ់នៅពីមុខឃើញមនុស្សទាំងអស់សុទ្ធតែមនុស្សដែលត្រូវសង់គ្រោះឃើញទេបញ្យលម្នាក់ម្ដងម្នាក់ម្ដងម្នាក់ម្ដងរហូតដល់ប្រជាជនឥណ្ឌានឹងដាំបន្លែខ្លួនឯងឈប់ទិញសម្លៀកបំពាក់អង់គ្លេសត្បាញខ្លួនឯងកម្មវិធីមួយទៀតគេហៅថាកម្មវិធីអំបិលស្អុយអំបិលស្អុយគាត់នាំប្រជាជនទៅផលិតអំបិលហើយអំបិលគាត់ធ្វើវាមិនមានបច្ចេកទេសដូចគ្នាវាមិនបានសអីវាខ្មៅខ្មៅប៉ុន្តែគាត់សួរថាតើអ្នកដាក់អំបិលក្នុងសម្លបបំណងដើម្បីអីគឺដើម្បីឲ្យប្រៃសួរថាអាសអីអាខ្មៅអាណាប្រៃជាងទៅដូចតែគ្នាហើយជិបបស៊ីអំបិលឥណ្ឌាទៅវាមិនចំណេញគ្នាយើងនាំគ្នាធ្វើអំបិលនាំគ្នាទិញអំបិលឥណ្ឌាយូយូយូអង់គ្លេសចាប់ផ្ដើមខ្សោយយើងផាក់ហែឃើញទេខ្លាំងណាស់ហើយពេលដែលគាត់ធ្វើព្យុហយាត្រាធោអហិង្សាគេវាយយើងបានតែអត់ឲ្យកងតបគាត់នឹងតគេទេគេវាយកាន់តែច្រើនកាន់តែល្អអញ្ចឹងបើថាដាក់គោលដៅត្រូវហើយលះបងអីក៏ត្រូវទៅដែរអានឹងបើទៅរួចពេលណាដែលកងតបឥណ្ឌាវាយអិនអះកងតបអង់គ្លេសវាយឥណ្ឌាកាន់តែច្រើនអ្នកកសាតចាប់ដើមចុះចុះពិភពលោកកាន់តែឃើញឃើញភាពសាហាវរបស់កងតបអង់លេអហិង្សាសកម្មមិនមែនខ្សោយទេទីបំផុតក៏ចង់ឲ្យគេចាប់គាត់ដាក់គុកទៀតគាត់បញ្យលសូម្បីតែកូនក្មេងក៏យល់ដែរ
នឹងគឺការពន្យល់ដោយមេត្តាធម៌យល់ទេអ្នក assistant របស់របស់ស្មាមគ្គិនធី1អាយុប្រហែលជាជិត10ឆ្នាំឯងថ្ងៃចុងក្រោយដែលជួហយត្រាធំជាងគេគេចាប់គាត់ដាក់គុកដល់ពេលហ្នឹងកូនទូចហ្នឹងនិយាយថាម៉េចប៉ាមោទនភាពរបស់ខ្ញុំណាស់ដែលប៉ាជាប់គុកថ្ងៃនេះប៉ាកុំឆាប់ចេញពេកយ៉ាងហេតុប៉ាជាប់គុកត្រូវ2ឆ្នាំក្មេងទូចក៏យល់ដែរអីគុកដាក់អីអស់បើមនុស្សបោះបោគុកកន្លែងហើយហើយបើថាប្រជាជនមិនតន់យល់ទេទៅមួយងាប់មួយទៅពីរងាប់ពីរស្លាប់ហើយដោះស្រាយអត់កើតអញ្ចឹងជាជាងការបន្ទោសគ្នានឹងគ្នាពន្យល់ពន្យល់ឲ្យយល់ថាតើយើងព្រមអត់តើយើងចង់កែប្រែអត់តើយើងចង់រក្សាស្រុកទេយើងអត់ដាក់សំណួរតែប៉ុណ្ណឹងហើយចាំយើងរកវិធីសាស្ត្រពន្យល់នឹងអញ្ចឹងប្រទេសយើងមានគ្រប់ទាំងអស់ខ្មែរមើលអូស្ត្រាលីមើលអាមេរិកគ្មានប្រទេសណាល្អជាងស្រុកខ្មែរយើងទេជនជាតិបារាំងមួយគាត់ថាស្រុកខ្មែរដូចកូនកំមុំព្រំអាចារីស្អាតណាស់តែម្ចាស់អត់ដឹងខ្លួនហើយយើងត្រូវដឹងថាបើប្រទេសយើងអន់គេចង់បានធ្វើអីបើសិនតែថ្មសុទ្ធដាំអីម្ដងឧទាហរណ៍គេចង់បានធ្វើអីអាគេចង់បានមកពីវាឆ្ងាញ់ឆ្ងាញ់ណាស់ឆ្ងាញ់ណាស់ស៊ីហូតហ្នឹងហើយយល់ទេហ្នឹងហើយចាប់ហើយចាំយល់ទេទទួលបានទេបាទណាហ្នឹងទៅ